លោកអ្នកស្ដាប់បាទជាទីស្រឡាញ់ជាបន្តទៅនេះខ្ញុំបាទសូមជូននៅបាទរឿងរ៉ាវគួរឲ្យភ្ញាក់ផ្អើលទាំង10ពីភ្នាក់ងារសម្ងាត់អាមេរិកដែលមិនសូវមានអ្នកដឹងលោកអ្នកប្រកាសជាធ្លាប់មើលនៅក្នុងភាពយន្តហើយប្រកាសជាកត់សម្គាល់ឃើញថាភ្នាក់ងារសម្ងាត់អាមេរិកតែងតែពាក់វ៉ែនតាខ្មៅនិងមានពាក់កាសនៅនឹងត្រចៀកទៀតផងយ៉ាងណាមិញនេះមិនមែនជាការពិតឡើយព្រោះថានៅក្នុងជីវិតពិតអ្នកមិនងាយដឹងថានៅណាម្នាក់ជាភ្នាក់ងារសម្ងាត់ពិតប្រាកដនោះទេរឿងរ៉ាវមួយចំនួនរបស់ភ្នាក់ងារសម្ងាត់នៅតែជាមន្ទិលសង្ស័យសម្រាប់មនុស្សទូទៅយោងតាមការចុះផ្សាយរបស់ website Brightside បានទម្លាយរឿងពិតខ្លះៗអំពីភ្នាក់ងារសម្ងាត់សហរដ្ឋអាមេរិកដែលមានដូចតទៅ1. ពួកគេមានគ្នាច្រើនណាស់ជាងអ្វីដែលលោកអ្នករំពឹងទុកទៅទៀតប្រសិនបើអ្នកនិយាយពីភ្នាក់ងារសម្ងាត់អ្នកប្រហែលជាគិតថាពួកគេមានចំនួនប្រមាណ100នាក់ឬក៏តិចជាងនេះប៉ុន្តែបើតាមការពិតពួកគ្នារបស់គេគឺមានរហូតដល់ទៅ6500នាក់ឯណោះហើយទាំង6500នាក់អ្នកជំនាញភ្នាក់ងារសម្ងាត់ដែលនៅគៀកនឹងថ្នាក់ដឹកនាំចិត្តបំផុតនោះគឺលោកអ្នកមិនដឹងថាមួយណាឡើយទី2ភ្នាក់ងារសម្ងាត់មិនត្រឹមតែការពារប្រធានាធិបតីម្នាក់ប៉ុណ្ណោះទេមិនត្រឹមតែប្រធានាធិបតីនោះទេដែលទទួលបានការការពារពីក្រុមភ្នាក់ងារសម្ងាត់សូម្បីតែក្រុមគ្រួសាររបស់ពួកគេក៏អញ្ចឹងដែរមិនថាប្រធានាធិបតីមុនឬក៏ក្រុមគ្រួសារនៅតែទទួលបានការការពារយ៉ាងសម្ងាត់ភ្នាក់ងារសម្ងាត់អាមេរិកក៏មានតួនាទីចាំការពារភ្ញៀវរបស់ប្រធានាធិបតីទៀតផងទី3សេវាការពារសម្ងាត់ចែកចេញជា3ដំណាក់កាលភ្នាក់ងារសម្ងាត់ទាំងអស់មិនសុទ្ធតែអាចដើរចេញក្រៅចាំការពារប្រធានាធិបតីទេពួកគេត្រូវធ្វើការនៅការិយាល័យរយៈពេល3ឆ្នាំជាមុនសិនទើបពួកគេអាចចេញបម្រើភារកិច្ចនៅខាងក្រៅដែលមានរយៈពេល4ទៅ7ឆ្នាំពេលឡើងឋានៈបន្តទៀតពួកគេត្រូវចូលធ្វើការនៅការិយាល័យវិញដោយមិនបានចេញទៅក្រៅទេទី4ត្រូវហ្វឹកហាត់ឲ្យចេះរងគ្រាប់កំភ្លើងនិងហាត់ជំនាញនៅលើផ្ទៃទឹកទៀតផងមុនពេលព្រឹត្តិការណ៍សំខាន់ក្រុមភ្នាក់ងារសម្ងាត់ត្រូវហ្វឹកហាត់ជានិច្ចដើម្បីបង្ការរឿងអាក្រក់ដែលអាចកើតឡើងដូចជាការរោងគ្រាប់កំភ្លើងជាដើមគ្រប់ភ្នាក់ងារសម្ងាត់ត្រូវតែហ្វឹកហាត់ជំនាញអភិវឌ្ឍខ្លួនម្ដងក្នុងរយៈពេល8សប្ដាហ៍ទី5ចេះជំនាញសង្គ្រោះបន្ទាន់ជំនាញសង្គ្រោះបឋមគឺពិតជាចាំបាច់បំផុតសម្រាប់ពួកគេគ្រប់ពេលប្រធានាធិបតីធ្វើដំណើរទៅណាមកណាពួកគេតែងតែឆែកមើលមន្ទីរពេទ្យដែលនៅជិតជាទីបំផុតជាមុនសិនដើម្បីការពារទុកនៅហេតុការណ៍អាក្រក់ណាមួយកើតឡើងទី6តែងតែយួរផ្លោកឈាមប្រធានាធិបតីតាមខ្លួនផ្លោកឈាមប្រធានាធិបតីអាមេរិកត្រូវបានក្រុមភ្នាក់ងារសម្ងាត់ដាក់តាមខ្លួនជាប់ជានិច្ចរាល់ពេលចេញធ្វើដំណើរម្ដងជៀសវាងពេលកើតហេតុអាសន្នអ្វីមួយកើតឡើងដែលត្រូវរត់រោគការបញ្ចូលឈាមពីអ្នកដទៃដូច្នេះពួកគេគឺត្រូវស្ពាយផ្លោកឈាមរបស់ប្រធានាធិបតីអាមេរិកតាមខ្លួនជាប់ជានិច្ច7មានឈ្មោះសម្ងាត់សម្រាប់ប្រធានាធិបតីនីមួយៗភ្នាក់ងារសម្ងាត់មិនហៅឈ្មោះពិតរបស់ប្រធានាធិបតីផ្ទាល់នោះឡើយតែពួកគេជំនួសមកវិញដែលប្រើឈ្មោះសម្ងាត់ផ្សេងផ្សេងពីឈ្មោះពិតដែលធ្វើបែបនេះគឺมันអាចមាននរណាម្នាក់ដឹងពីឈ្មោះសម្ងាត់នេះឡើយទី8ដាក់ sensor បង្កប់នៅក្នុងកម្រាលព្រំការិយាល័យប្រធានាធិបតីពេលប្រធានាធិបតីចង់នៅម្នាក់ឯងក្នុងការិយាល័យក្រុមភ្នាក់ងារសម្ងាត់នៅតែអាចការពារប្រធានាធិបតីបានដដែលព្រោះថានៅក្រោមកម្រាលព្រំ
ឬតាមអិតតាមជញ្ជាំងនានានៅក្នុងការិយាល័យគឺសុទ្ធតែមានបង្កប់នៅសិនសើរទាំងអស់ដែលអាចដឹងពីចលនារបស់ជនសង្ស័យដែលលួចចូលទៅក្នុងការិយាល័យរបស់ប្រធានាធិបតីបានទី9ឧស្សាហ៍បង្ហាញមុខក្នុងសកម្មភាពកំសាន្តរបស់ប្រធានាធិបតីក្នុងនាមជាប្រធានាធិបតីគឺมันអាចនៅតែម្នាក់ឯងបាននោះទេគ្រប់ពេលចេញទៅណាមកណាគឺត្រូវមានអ្នកចាំការពារបើទោះបីជាទៅហាត់ប្រានឡើងលេងលើភ្នំជីស្គីទាត់បាល់ឬមួយក៏ហាត់កីឡាឬក៏ទៅញ៉ាំអាហារកន្លែងណាកន្លែងណីក៏ដោយគឺសុទ្ធតែមានអ្នកការពារទៅតាមជាប់ជានិច្ចទី10ចាំតាមដានរាល់ឯកសារឬសម្បត្តិផ្ញើមកកាន់ប្រធានាធិបតីភ្នាក់ងារសម្ងាត់ត្រូវចាំឆែកមើលគ្រប់សម្បត្តិឬសារអេឡិចត្រូនិកដែលមានការគម្រាមកំហែងដល់ប្រធានាធិបតីនានាមិនត្រឹមតែប៉ុណ្ណោះសូម្បីតែអាហារដែលប្រធានាធិបតីទទួលទានមុននឹងដល់ដៃរបស់ប្រធានាធិបតីគឺត្រូវឆ្លងកាត់ភ្នាក់ងារសម្ងាត់ធ្វើការត្រួតពិនិត្យយ៉ាងតឹងតែងជាទីបំផុតប្រមិត្តជាទីមេត្រីបាទចែករំលែកឲ្យលោកអ្នកបានដឹងខ្លះៗប៉ុណ្ណឹងចុះតកតងទៅនឹងរឿងរបស់ភ្នាក់ងារសម្ងាត់បាទដែលបងប្អូនខ្លះក៏កម្របានដឹងធ្លាប់តែឃើញតាមទូរទស្សន៍ឃើញតាមរឿងភាគបាទដូច្នេះក៏បានចែករំលែកជូនដល់ប្រមិត្តយើងបានដឹងប៉ុណ្ណឹងសិនចុះសំពេលសម្រាប់បន្តិចសិននៅវគ្គក្រោយខ្ញុំបាទត្រឡប់មកវិញជាបន្តទៀតបាទឥឡូវនេះយើងបន្តទៀតមកកាន់កម្មវិធីបាទហើយក្នុងវគ្គនេះគឺខ្ញុំបាទចែករំលែកខ្លីៗតាក់ទងទៅនឹងរឿងវ៉ាលីសម្រាប់អ្នកដែលជិះយន្តហោះឥឡូវយើងមកដឹងការពិតនឹងមូលហេតុសាមញ្ញសាមញ្ញទាំង7បាទដែលបណ្ដាលឲ្យបាត់វ៉ាលីនៅពលានយន្តហោះនៅពេលនិយាយពីការហោះហើរមនុស្សភាគច្រើនតែងតែប្រួយបារម្ភអំពីរឿង2យ៉ាងគឺការមកដល់ឲ្យទាន់ពេលវ៉ាលីនឹងការធ្វើយ៉ាងណាកុំឲ្យបាត់វ៉ាលីតាមធម្មតាអ្នកដំណើរតែងតែដាក់អីវ៉ាន់ចាំបាច់ជាច្រើននៅក្នុងវ៉ាលីរបស់ពួកគេនៅពេលធ្វើដំណើរតាមយន្តហោះនៅកន្លែងណាមួយប៉ុន្តែជួនកាលអ្នកអាចនឹងបាត់បង់វ៉ាលីនៅពេលដែលត្រួតពិនិត្យដោយសារតែទីមួយគឺមកពីកត្តាមនុស្សហើយនឹងទី2ហ្នឹងគឺកត្តាគ្រឿងយន្តយោងតាមរបាយការណ៍ស៊ីតាបានឲ្យដឹងថាក្រុមហ៊ុនអាកាសចរបានធ្វើឲ្យបាត់បង់វ៉ាលីអ្នកដំណើរជិត22លានអ្នកបាទជិត22លានអ្នកនៅក្នុងឆ្នាំ2014ហើយមានប្រហែល 0.6% បានបាត់នៅពេលត្រួតពិនិត្យទី1តក្កិនទៅនឹងរឿងនេះបាទមានមូលហេតុសាមញ្ញសាមញ្ញទាំង7ដែលបណ្ដាលឲ្យវ៉ាលីរបស់យើងបាត់នៅប្រលានយន្តហោះបាទទី1គឺវាត្រូវបានគេរក្សាទុកសម្រាប់ធ្វើការត្រួតពិនិត្យបន្ថែមហើយមិនត្រូវបានបញ្ជូនមកវិញទាន់ពេលវេលាទី2បុគ្គលិកខ្លះភាគច្រើនជាបុគ្គលិកថ្មីបាទបុគ្គលិកអ្នករៀបចំវ៉ាលីហ្នឹងណាជាបុគ្គលិកថ្មីអញ្ចឹងទៅការដាក់វ៉ាលីគាត់ដាក់ទៅលើរទេះខុសបាទគាត់ដាក់ទៅលើរទេះខុសហើយវាក៏បានបញ្ជូនទៅកន្លែងផ្សេងទៀតបាទនៅពេលដែលដាក់ខុសរទេះហ្នឹងគឺគេបញ្ជូនទៅកន្លែងមួយទៀតហើយកន្លែងផ្សេងបាទអញ្ចឹងជាមូលហេតុដែលធ្វើឲ្យយើងបាត់វ៉ាលីរបស់យើងព្រោះបញ្ជូនទៅកន្លែងផ្សេងទៀតហើយបាទហើយទី3ហ្នឹងគឺបុគ្គលិកក្រុមហ៊ុនអាកាសចរបិទស្លាកលេខវ៉ាលីខុសបាទបិទស្លាកលេខវ៉ាលីខុសហ្នឹងក៏ជាបញ្ហាមួយដែរបាទតើកាលណាខុសស្លាកលេខគឺបើខុសលេខសម្គាល់ទៅបានគេនាំចេញទៅកន្លែងផ្សេងបាត់ហើយបាទបើសិនជាបិទត្រូវបាទស្លាកលេខគឺសម្គាល់ថាវ៉ាលីហ្នឹងគឺជាវ៉ាលីរបស់យន្តហោះយើងកំពុងជិះហ្នឹងគឺគេបញ្ជូនមកកាន់បាទកន្លែងយើងហ្នឹងតែដល់ពេលបិទខុសគឺគេបញ្ជូនទៅកន្លែងផ្សេងធ្វើឲ្យបាត់វ៉ាលីយើងដែរទី4អ្នកដំណើរអាចបានបកស្លាកលេខចាស់ចេញពីវ៉ាលីសម្រាប់អ្នកដែលធ្លាប់ធ្វើដំណើរ
បាទអ្នកដែលធ្លាប់ធ្វើដំណើរតាមយន្តហោះហ្នឹងវ៉ាលីគាត់នឹងមានជាប់លេខនៅលើហ្នឹងអញ្ចឹងដល់ពេលដែលគាត់ធ្វើដំណើរលើក្រោយទៀតគាត់អាចបានបកអាលេខចាស់ហ្នឹងចេញអញ្ចឹងលេខចាស់ហ្នឹងនៅក្នុងយន្តហោះចាស់ដែលយើងជិះហ្នឹងអ่ะបាទហើយដល់ពេលយើងទៅជិះយន្តហោះថ្មីធ្វើដំណើរជាថ្មីគេត្រូវបិទលេខថ្មីហើយកាលណាយើងអាចបានបកលេខចាស់អញ្ចឹងលេខហ្នឹងគេច្រឡំគេត្រូវបញ្ជូនទៅយន្តហោះផ្សេងពីមុនដែលយើងធ្លាប់ជិះពីមុនអ่ะហ្នឹងក៏ជាករណីមួយដែរបាទដោយសារតែអ្នកធ្វើដំណើរហ្នឹងគាត់អាចបានបកស្លាកលេខចេញពីវ៉ាលីស្លាកលេខចាស់ចេញដែលបណ្ដាលមានការភាន់ច្រឡំនឹងឯងហើយទី5គឺវ៉ាលីជាប់គាំងនៅលើខ្សែក្រវ៉ាត់ឬក៏ត្រូវបញ្ជូនខុសទិសដៅដែលកើតឡើងនៅក្នុងពេលណាគឺក្នុងអំឡុងពេលដែលផ្លាស់ប្ដូរជើងហោះហើរបាទនៅពេលដែលយើងទៅដល់ប្រទេសមួយបាទដល់ប្រទេសមួយបាទយន្តហោះត្រូវចុះហើយបានយើងឡើងយន្តហោះមួយទៀតដើម្បីទៅកាន់គោលដៅបាទរបស់យើងបាទរបស់ភាសាខ្មែរយើងគេហៅថាសាងបាទវាសាងសាងឡានណាអ្នកធ្លាប់ជិះឡានគេស្គាល់ហើយពាក្យហ្នឹងអញ្ចឹងដល់ពេលទៅដល់កន្លែងចុះហ្នឹងគេចាប់ផ្ដើមឡើងជិះយន្តហោះថ្មីហើយក៏ផ្លិចដកវ៉ាលីពីយន្តហោះចាស់ហ្នឹងមកបាទអញ្ចឹងធ្វើឲ្យបាទមានការបាត់វ៉ាលីយើងក្នុងករណីហ្នឹងដែរបាទអទី6គឺវ៉ាលីធ្លាក់ពីលើរទេះនៅតាមផ្លូវទៅកាន់យន្តហោះបាទបើគ្មានអ្នកចាប់អារម្មណ៍ឬក៏ដឹងទេប៉ុន្តែករណីវ៉ាលីធ្លាក់ពីលើរទេះហ្នឹងគឺកម្រកើតមានណាបាទជាធម្មតាពេលដែលធ្វើដំណើរតាមយន្តហោះអញ្ចឹងគឺនៅពេលចុះមកអ្នកជញ្ជូនវ៉ាលីហ្នឹងគេរៀបចំវ៉ាលីដាក់តាមលេខសម្គាល់ដាក់តាមរទេះហ្នឹងដើម្បីដឹកជញ្ជូនទៅហើយក្នុងករណីហ្នឹងបើសិនជាវ៉ាលីនឹងធ្លាក់ពីលើអតេះហើយអត់មានអ្នកណាបានឃើញបានដឹងទេគឺអាចធ្វើឲ្យយើងបាត់វ៉ាលីយើងដែរប៉ុន្តែករណីនេះគឺកម្រកើតមានណាបាទធ្លាក់វ៉ាលីពីលើអតេះហ្នឹងណាបាទហើយចំណុចទី7ចុងក្រោយគេនោះគឺប្រព័ន្ធសម្គាល់វ៉ាលីធ្វើឲ្យមានកំហុសឬក៏ស្លាកលេខបិទលើវ៉ាលីហ្នឹងបានជ្រុះបាត់បាទបិទអត់ជាប់បាទជ្រុះលេខនឹងបាត់អញ្ចឹងទៅក៏ធ្វើឲ្យមានបញ្ហាបាត់វ៉ាលីយើងដែរបាទអញ្ចឹងដោយសារតែមូលហេតុប្រមាណចំណុចនឹងហើយទៅបុគ្គលិកអាកាសចរណែនាំឲ្យយើងនេះទុកឈ្មោះបាទទុកឈ្មោះនិងព័ត៌មានសម្រាប់តាក់ទងត្រង់កន្លែងដែលអាចមើលឃើញច្បាស់ដូចជានៅខាងក្រៅឬក៏យ៉ាងហោចណាស់ខាងក្នុងវ៉ាលីដែរបាទក្នុងវ៉ាលីដែរក្នុងករណីគេអត់ឃើញម្ចាស់ទៅយកឬក៏រោម្ចាស់អត់ឃើញឬក៏វ៉ាលីនឹងបានជ្រុះលេខបាត់អញ្ចឹងគេអាចឆែកនៅក្នុងវ៉ាលីរបស់យើងឬក៏យើងអាចទុកឈ្មោះឬក៏លេខតំណាក់តំណងណាមួយជាប់នឹងវ៉ាលីនឹងទៅដើម្បីឲ្យបុគ្គលិកគេអាចមើលឃើញគេអាចតាក់ទងមកយើងបានបាទហ្នឹងបាទអញ្ចឹងជៀសវាងករណីបាត់វ៉ាលីបងប្អូនយើងដែរជាអ្នកធ្វើដំណើរតាមយន្តហោះគួរតែបាទទុកឈ្មោះឬក៏ទុកព័ត៌មានអីតំណាក់តំណងរបស់យើងនៅក្នុងវ៉ាលីឬក៏កន្លែងណាមួយដើម្បីឲ្យបុគ្គលិកយន្តហោះអាចស្រាវជ្រាវរកយើងឃើញបាទបើមិនអញ្ចឹងទេប្រកាសជាបាត់ហើយបាទអរគុណបាទប្រិមិត្តជាទីមេត្រីចែករំលែកឲ្យដឹងប៉ុណ្ណឹងចោះតាក់ទងទៅនឹងបទពិសោធន៍មួយចំនួននៅក្នុងការជិះយន្តហោះជាពិសេសរឿងតាក់ទងទៅនឹងការបាត់វ៉ាលី